ទស្សនិកជនជាទីមេត្រីយើងបន្តតាមដានព័ត៌មានសន្តិសុខសង្គមនៅឯខេត្តកណ្ដាលវិញម្ដងគឺនគរបាលស្រុកស្អាងឃាត់ខ្លួនជនសង្ស័យម្នាក់ករណីគំរាមកំហែងឋាននឹងសម្លាប់ខេត្តកណ្ដាលនគរបាលស្រុកស្អាងបានឃាត់ខ្លួនជនសង្ស័យជាមុខសញ្ញាប្រើប្រាស់គ្រឿងញៀនម្នាក់ករណីគំរាមកំហែងឋាននឹងសម្លាប់ទៅលើប្រពន្ធរបស់ខ្លួននិងដុតបំផ្លិចបំផ្លាញទ្រព្យសម្បត្តិនៅក្នុងផ្ទះបន្ទាប់ពីប្រើប្រាស់គ្រឿងញៀនរួចករណីនេះគឺបានកើតឡើងកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2021វេលាម៉ោង10នាទីនៅចំណុចផ្ទះរបស់ឈ្មោះកែវចាណេតស្ថិតនៅភូមិព្រែកថ្មីឃុំទឹកវិលស្រុកស្អាងខេត្តកណ្ដាលមន្ត្រីនគរបាលបានឲ្យអ្នកសារព័ត៌មានដឹងថាជនរងគ្រោះឈ្មោះកែវចាណេតភេទស្រីអាយុ38ឆ្នាំជនជាតិខ្មែរមុខរបរជាកម្មការិនីរោងចក្រមានទីលំនៅភូមិព្រែកថ្មីឃុំទឹកវិលស្រុកស្អាងខេត្តកណ្ដាលត្រូវជាប្រពន្ធរបស់ជនសង្ស័យចំណែកឯជនសង្ស័យមានឈ្មោះរ៉ែនឡាកែងភេទប្រុសអាយុ39ឆ្នាំជនជាតិខ្មែរមុខរបរមិនពិតប្រាកដនៅភូមិព្រែកថ្មីឃុំទឹកវិលស្រុកស្អាងខេត្តកណ្ដាលត្រូវជាប្តីរបស់ជនរងគ្រោះចំណែកឯវត្ថុតាងដែលចាប់យកមកបានសមត្ថកិច្ចបានឲ្យដឹងថាទី1គឺមានកំបិតកាក់ចំនួន1ផ្លែដែកដងឫស្សីដែលមានប្រវែងសរុប67សង់ទីម៉ែត្រផ្លែប្រវែង30សង់ទីម៉ែត្រនិងដងប្រវែង37សង់ទីម៉ែត្រទី2គឺចង្ក្រានហ្គាសប្រភេទប្រើហ្គាសធុងចំនួន1ទី3តយោដែលសម្រាប់ភ្ជាប់ធុងហ្គាសមានជាប់ក្បាលហ្គាសចំនួន1មានប្រវែងសរុប 1.72 សង់ទីម៉ែត្រប្រភពដដែលបានបន្តថាកន្លងមកជនសង្ស័យនៅពេលដែលប្រើប្រាស់គ្រឿងញៀនរួចតែងតែស្រែកលោឡារករឿងជេរប្រមាថនិងគំរាមកំហែងចង់សម្លាប់ជនរងគ្រោះជាប្រពន្ធជាញឹកញាប់ដោយជួនកាលធ្លាប់យកកំបិតនិងកណ្ដៀវយកមកច្រឡោរកកាប់ក្បាលប្រពន្ធថែមទៀតផងលុះថ្ងៃខែឆ្នាំដដែលនៅវេលាម៉ោងកើតហេតុខាងលើជនសង្ស័យបានខឹងនឹងប្រពន្ធក៏បានធ្វើសកម្មភាពយកកំបិតកាក់ទៅស្រែកសម្លុតគំរាមកំហែងថាចង់សម្លាប់ប្រពន្ធរបស់ខ្លួនទៅប្រពន្ធរបស់ខ្លួនបានរត់គេចចេញពីផ្ទះបន្ទាប់ពីជនសង្ស័យបានចូលទៅដល់ក្នុងផ្ទះបាយហើយក៏បានធ្វើសកម្មភាពកាច់បញ្ឆេះចង្ក្រានហ្គាសដើម្បីដុតផ្ទះរបស់ខ្លួនចោលបណ្ដាលឲ្យមានការឆេះផ្ទះអស់មួយចំនួននិងបង្កឲ្យមានការភ្ញាក់ផ្អើលដល់អ្នកជិតខាងដែលរស់នៅក្បែរនោះជាខ្លាំងក្រោយពេលទទួលបានព័ត៌មានខាងលើភ្លាមសមត្ថកិច្ចប៉ុស្តិ៍នគរបាលទឹកវិលក៏បានសហការជាមួយនឹងកម្លាំងជំនាញផ្នែកនគរបាលយុតិធធនិងកម្លាំងប្រជាការពារឃុំបានចុះដល់ទីកន្លែងកើតហេតុនិងបានឃាត់ខ្លួនជនសង្ស័យរួមទាំងវត្ថុតាងបញ្ជូនទៅកាន់អធិការនគរបាលស្រុកស្អាងដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធី